រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយនៅកម្មវិធីដែលថ្ងៃនេះខ្ញុំនឹងធ្វើការដកលុយជាមួយទៅនឹងកម្មវិធីដែលមានឈ្មោះថា Royal Fin បាទគឺខ្ញុំថ្ងៃនេះខ្ញុំធ្វើការដកលុយ$5ចូលទៅកាន់គណនី PayPal របស់ខ្ញុំណាបងប្អូនអ្នកគ្នាបាទនេះគឺជាវីដេអូទី1ដែលខ្ញុំបង្ហាញពីបងប្អូនពីរបៀបនៅក្នុងការចុះឈ្មោះនិងរបៀបនៃការលេងជាមួយនឹងកម្មវិធី game មួយនេះបាទអញ្ចឹងថ្ងៃនេះខ្ញុំបាននឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយចូលមកកាន់គណនី PayPal របស់យើងដែលយើងអាចយកមកចាយនៅស្រុកខ្មែរបានណាបងប្អូនអ្នកគ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលមកកាន់កម្មវិធីនឹងទាំងអស់គ្នាបាទមានឈ្មោះថា Royal Fin បាទអញ្ចឹងបងប្អូនដែលចង់ចុះឈ្មោះលេងបងប្អូនអាចចូលទៅមើលនៅវីដេអូរបស់ខ្ញុំហ្នឹងដែលខ្ញុំមានដាក់ link នៅខាងក្រោម description របស់ខ្ញុំណាបាទនេះគឺជាកម្មវិធីរបស់វាបាទចឹងបងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការ Make Money Online ឬក៏ចំណេះដឹងផ្សេងៗពាក់ព័ន្ធទៅនឹង Android ឬក៏ iOS ណាបងប្អូនអរគ្នាបាទយើងចុចលើ Claim បាទអញ្ចឹងបងប្អូនកលេចមើលខាងនេះកលេចនៅខាងនេះណាបងប្អូនអរគ្នាបាទទៅនេះគឺលុយដុល្លារនេះគឺវាអាចឲ្យយើងដកបានហើយបងប្អូនអរគ្នាបាទកន្លែងដុល្លារគឺវាឲ្យយើងដកតែយើងត្រូវតែយើងលេងថ្មិចឲ្យដល់នៅ level វាណាបងប្អូនអរគ្នាបាទបងប្អូនដឹងហើយថាដល់ level ប៊ីម៉ិចបាទនេះបងប្អូនអរគ្នាគឺទឹកប្រាក់នៅក្នុង PayPal របស់ខ្ញុំគឺវាមាន$27អញ្ចឹងយើងអាចធ្វើការដក$20បានលុះត្រាតែយើងលេងរយៈពេល30ថ្ងៃហើយនឹង24ចឹងនិយាយថា24បងប្អូន24លើ30គឺជា level បងប្អូនត្រូវតែលេងដល់ level 80ណាបាទគឺសប្តាហ៍ថ្ងៃនេះគឺខ្ញុំលេងដល់ត្រឹមតែ level 9តែប៉ុណ្ណោះបាទតនេះគឺលេង7ថ្ងៃគឺខ្ញុំរួចរាល់ហើយតែតនេះគឺឲ្យយើងលេងដល់level 40ណាបងប្អូនអរគ្នាហើយ level game នេះក៏ដល់300ដែរបាទឲ្យដល់300 level តនេះបាទគឺខ្ញុំអត់ដែរសូវជាមានពេលប្រហែលទេបាទអញ្ចឹងខ្ញុំនឹងធ្វើការដកលុយទៅដល់បងប្អូនមើលណាបងប្អូនអរគ្នាបាទគឺខ្ញុំចូលមកនៅកាន់កន្លែងនេះខ្ញុំចុចលើពាក្យថា redeem បាទគឺខ្ញុំអាចដកបានចំនួន$5ណាបងប្អូនអរគ្នាពីកម្មវិធី game នេះបាទអញ្ចឹងទៅនេះគឺវាឲ្យយើងដាក់នៅ Gmail PayPal ទៅនេះគេដាក់ input your phone number បាទគេឲ្យយើងដាក់លេខទូរស័ព្ទរបស់យើងចូលបាទចឹងតនេះគឺខ្ញុំសូមបំពេញនៅ Gmail PayPal របស់ខ្ញុំហើយនឹងលេខទូរស័ព្ទរបស់ខ្ញុំសិនហើយបងប្អូននេះបងប្អូនដែរគឺវាដាក់ហើយគឺវាមានប្រហែលជាមានមួយសប្តាហ៍ណាបងប្អូនអរគ្នារយៈពេល70វាចូល73ថ្ងៃបងប្អូនអរគ្នាវា72ម៉ោងបាទចឹងខ្ញុំសូមធ្វើការដាក់នៅ account Gmail របស់ខ្ញុំដែល Gmail PayPal បាទហើយចំពោះបងប្អូនដែលមិនចេះបង្កើត PayPal បងប្អូនអាចធ្វើការទៅមើលនៅវីដេអូរបស់ខ្ញុំពីរបៀបនៃការបង្កើត PayPal ណាហើយបងប្អូនអាចទៅមើលនៅវីដេអូ update ដែលខ្ញុំមានបង្ហោះនៅក្នុងchannel ធីរដ្ឋាជាអក្សរខ្មែរអញ្ចឹងចាំនៅពេលដែលខ្ញុំបំពេញរួចរាល់ខ្ញុំនឹងបង្ហាញបងប្អូនពី channel ធីរដ្ឋាជាអក្សរខ្មែរបាទតើវាមានអ្វីខ្លះនៅក្នុងហ្នឹងបាទអញ្ចឹងខ្ញុំសូមដាក់នៅ account Gmail PayPal របស់ខ្ញុំសិនបាទតនេះគឺខ្ញុំបានដាក់នៅGmail PayPal របស់ខ្ញុំហើយនឹង Gmail និងលេខទូរស័ព្ទរបស់ខ្ញុំហើយអញ្ចឹងខ្ញុំសូមចុចលើពាក្យថា redeem ណាបងប្អូនអរគ្នាបាទខ្ញុំសូមចុចលើពាក្យថា redeem ដើម្បីធ្វើការដក$5ចេញពីកម្មវិធី Royal Fin ណាបងប្អូនអរគ្នាបាទខ្ញុំសូមចុចលើ redeem បាទអូខេអញ្ចឹងវានេះបងប្អូនឃើញហើយវាកំពុងតែ process ហ្នឹងវាកំពុងតែធ្វើការឲ្យបងប្អូនអរគ្នាបាទចឹងបងប្អូនអាចធ្វើការលេងជាមួយទៅនឹងកម្មវិធីនឹងបានបងប្អូនអ្នកគ្នាបាទគឺវាងាយមែនតើក្នុងការលេងគឺបើសិនដូចខ្ញុំនិយាយចឹងបើសិនជាបងប្អូនមានពេលវេលាក្នុងការលេងបងប្អូនលេងទៅនេះគឺវាងាយមែនតើក្នុងការដកលុយចំនួន$5ងាយមែនតើគាត់តែបងប្អូនចូលទៅលេង game ហ្នឹងមក play ទៅឲ្យដល់ level របស់វាទៅបងប្អូនអាចធ្វើការដកបានជាមួយនឹងកម្មវិធីជាមួយទៅចូលទៅកាន់ PayPal ហើយអញ្ចឹងបងប្អូនដែលកំពុងតាមដានទស្សនាសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកបើកនៅសញ្ញាកណ្ដឹងណាបងប្អូនអ្នកគ្នាដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងរកលុយតាមប្រព័ន្ធអនឡាញបាទសម័យនេះគឺជាសម័យ technology ដែលយើងអាចធ្វើការសាងប្រាក់ចំណូលតាមរយៈទូរស័ព្ទដៃបានបាទអញ្ចឹងដែលខ្ញុំនិយាយពីខាងដើមឡើយដែលខ្ញុំថាចង់បង្ហាញបងប្អូនពី channel ធីរដ្ឋាជាអក្សរខ្មែរតើវាមានបាទនៅក្នុងហ្នឹងអញ្ចឹងបងប្អូនធ្វើការសរសេរពាក្យថាធីរដ្ឋាជាអក្សរខ្មែរមកបងប្អូនអ្នកគ្នាបាទធីរដ្ឋាជាអក្សរខ្មែរបាទបន្ទាប់មកបងប្អូនធ្វើការ search
បាទតនេះគឺជា channel ធីរដ្ឋាគឺជា channel ថ្មីរបស់ខ្ញុំបាទតែជាកូន channel តូចមួយតែប៉ុណ្ណោះបាទហើយតែមានអ្នក subscribe ត្រឹមតែ110អ្នកតែប៉ុណ្ណោះអញ្ចឹងបងប្អូនធ្វើការចុច subscribe នៅ channel ហ្នឹងម្នាក់មួយផងបាទហើយចំពោះបងប្អូនឯងគាត់ចង់បានចំនួន subscribe ពីខ្ញុំបាទនៅក្នុង channel ធីរដ្ឋាជាអក្សរខ្មែរហ្នឹងបងប្អូនអាចធ្វើការមើលនៅវីដេអូខ្ញុំមួយណាក៏បានបន្ទាប់មកបងប្អូនធ្វើការ recommend ខាងក្រោមណាបាទបងប្អូនធ្វើការ recommend ខាងក្រោមទៅខ្ញុំបាទនឹងធ្វើការទៅសង subscribe បងប្អូនវិញតែម្ដងបាទនៅពេលដែលខ្ញុំឃើញបាទអញ្ចឹងនៅក្នុង channel ធីរដ្ឋាជាអក្សរខ្មែរនេះគឺខ្ញុំមានការបង្ហាញពីរបៀបនៃការរកលុយឬក៏របៀបនៃការបិទ online ឬក៏របៀបនៃការរកលុយជាមួយ app ផ្សេងៗបាទជាពិសេសគឺនេះគឺរបៀបនៃការបង្កើត PayPal ដែលយើងតែងតែត្រូវការក្នុងការដកលុយចូលមកកាន់ PayPal ដែលយើងលេង game បាទចំពោះបងប្អូនដែលគាត់មើលទៅវាថាមើលនៅ channel នោះបងប្អូនថាមើលវាមិនតាន់ដូចថាវាមិនយល់អីត្រង់ណាបងប្អូនអាចចូលមកកាន់មើលនៅ channel នេះមកនៅ channel ធីរដ្ឋាជាអក្សរខ្មែរគឺខ្ញុំបានធ្វើមួយដើម្បីឲ្យបងប្អូនយល់ណាបាទហើយទៅនេះគឺជារបៀបនៃការដកលុយពី PayPal មកចាយនៅស្រុកខ្មែរបាទអញ្ចឹងខ្ញុំមិនធ្វើការបកស្រាយពីក្នុងនេះទេកុំឲ្យវាចាក់ប្រធានបទណាបងប្អូនអ្នកគ្នាបាទអញ្ចឹងនៅពេលដែលខ្ញុំដកលុយបានជាមួយទៅនឹងកម្មវិធី Royal ហ្នឹងខ្ញុំបាទនឹងធ្វើការទាំងធ្វើចេញជាវីដេអូមួយទៀតដើម្បីបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានឃើញថាកម្មវិធីហ្នឹងវាដកលុយបានតនេះគឺពីខ្ញុំប្រាប់ពីរបៀបនៃការដកលុយតើបងប្អូនចាំអត់ទាំងអស់គ្នាតើវាធ្វើការវេលុយចូលមកកាន់គណនី PayPal យើងដែរឬទេបាទអញ្ចឹងបងប្អូនធ្វើការរងចាំតាមដានទស្សនានៅវីដេអូក្រោយទាំងអស់គ្នាទៀតណាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ឥឡូវ